Hi everyone, we are going to finish chapter 15 by looking at unit 3. Would you like to live in the countryside or the town? On page 89 to 90. បាទសួស្តីបងប្អូនយើងនឹងបញ្ចប់ជំពូកទី15របស់យើងដោយយើងរៀនមេរៀនទី3គឺចំណងជើងមកប្រែថាម៉េចតើអ្នកចង់រស់នៅទីជនបទឬក៏អ្នកចង់រស់នៅទីប្រជុំជនឬក៏ទីក្រុង Okay, so have a look at these pictures everyone. What can you see? What is the difference between the two pictures on the left and the two pictures on the right? បងប្អូនមើលរូបនេះមើលថាតើនៅខាងឆ្វេងដៃនិងខាងស្ដាំដៃយើងមើលឃើញអីខ្លះហើយវាខុសគ្នារបៀបម៉េចរវាងរូបនៅខាងឆ្វេងនេះនិងរូបនៅខាងស្ដាំអាចនិយាយបានទេបងប្អូន So you can say on the left there are a lot of stuff going on here. So there are a lot of people, there are a lot of cars, there are a lot of beautiful buildings and people are very busy as well as the road, right? Same here on the bottom left, everyone. You can see a lot of beautiful buildings, a lot of roads with a lot of people and vehicles going on, traveling around, right? ចឹងនៅក្នុងរូបភាពខាងឆ្វេងដៃយើងឃើញថាមានសកម្មភាពច្រើនណាស់ដែលកំពុងតែកើតឡើងយើងមានមនុស្សច្រើនយើងមានឡានយើងមានអគារខ្ពស់ធំហើយមនុស្សមើលទៅដូចជាមមាញឹកខ្លាំងណាស់មែនទេដូចគ្នាដែរនៅរូបខាងក្រោមខាងលើនេះជារូបបរទេសទេគ្រូ download យកមកអនមើលចំណែកខាងក្រោមនេះគឺនៅរាជធានីភ្នំពេញរបស់យើងគឺ Central Market នេះដែលយើងធ្លាប់អានពីអត្ថបទមុនណា Central Market ផ្សារធំថ្មីផ្សារកណ្ដាលហ្នឹង These pictures look fresh, right? Everything look fresh. And here everything look very busy. ចឹងនៅក្នុងរូបខាងស្ដាំនេះគឺអ្វីគ្រប់យ៉ាងមើលទៅដូចជាវាស្រស់ស្រាយមែនទេចំណែកនៅខាងឆ្វេងវិញគឺមមាញឹកអត់ស្រស់ស្រាយមើលទៅដូចជា stress ដូចជាតប់ប្រមល់ណាអាហ្នឹងតាមការយល់ឃើញរបស់យើងបើយើងចូលចិត្តនៅខាងឆ្វេងនៅទីក្រុងគឺយើងប្រកាសជាចូលចិត្តហើយយើងប្រកាសជារីករាយនឹងរស់នៅតំបន់ហ្នឹងហើយតែបើយើងចូលចិត្តនៅស្រុកស្រែយើងឃើញអានេះវាស្រស់ស្រាយជាងមែនទេ Okay, now we are going to read the text, read the conversation between Mr. Kim Nie and his students about life in town and the countryside once again. But before we read, everyone, let's learn some new words. Here we've got not many new words. We've got would prefer to. Would prefer to. យើងមើលអស់សិនមកយើងមានពាក្យពីរដែលស្រដៀងគ្នាយើងប្រែដូចគ្នា would prefer to ប្រែតែចង់ដូចគ្នាចំណែកឯ would rather ប្រែតែចង់ដូចគ្នាដែរប៉ុន្តែយើងខុសនៅត្រង់ទម្រង់វេយ្យាករណ៍វា would prefer to ខាងក្រោយវាយើងដាក់ verb 1យើងមាន to ហើយមិនមាន verb អូខេឧទាហរណ៍មក I would prefer to live in the countryside ខ្ញុំចង់រស់នៅទីជនបទ would rather ក៏យើងប្រែតែចង់ដែរប៉ុន្តែ would rather អត់មាន to ដូចជា would prefer ទេអូខេ would rather ដាក់ verb យកតែម្ដងអញ្ចឹង I would rather live in the city អញ្ចឹងអត់ប្រើ would rather to live ទេ I would rather live យកតែម្ដង right អញ្ចឹងពីហ្នឹងខុសគ្នាអញ្ចឹង next dusty ប្រែថា dusty ដាក់ពាក្យជា adjective យើងប្រែថាម៉េចប្រែថាហុយឬក៏ដែលមានធូលីច្រើនវាមកពីពាក្យថា dust អូខេ dust ដែលយើងធ្លាប់រៀនណា dust យើងប្រែថាធូលីពេល dusty គឺហុយដីហ្នឹងឯងTo be covered in ប្រែថាគ្របដណ្ដប់ទៅដោយ cover គឺគ្របអញ្ចឹងណាអញ្ចឹងបើយើងចង់និយាយថាគ្របដណ្ដប់ទៅដោយយើងប្រើឃ្លានេះមកឧទាហរណ៍យើងនិយាយថា The table is covered in dust អញ្ចឹងគឺតុគ្របដណ្ដប់ទៅដោយធូលី right តទៅទៀត On the other hand ដាក់ពាក្យវាជា conjunction ប្រែថាជាឈ្នាប់យើងប្រែថាម្យ៉ាងវិញទៀតឬក៏ផ្ទុយទៅវិញនៅក្នុងមេរៀនមុនក៏យើងមានរៀនដែរប៉ុន្តែគ្រូអត់បានប្រែឲ្យឥឡូវប្រែឲ្យហើយដើម្បីយើងចំណាំពាក្យបន្ទាប់គឺ although ប្រែថាទោះបីជាយើងវាថាពាក្យវាជាឈ្នាប់ដូចគ្នា conjunction អូខេយើងមកឧទាហរណ៍ថាម៉េច although she is unhappy she is still smiling គឺថាទោះបីជាចុចក៏ដោយអញ្ចឹងណាទោះបីជានាងមិនសប្បាយចិត្តក៏ដោយនាងក៏នៅតែញញឹមដែរណា So now read again. Would prefer to. Would rather. Dusty. To be covered in. On the other hand.
on the other hand, although, okay, very good. Okay, now let's start reading and listening to the dialogue between Kim Nia, Ratana and Kim Seng about life in the countryside and in town. Okay, let's go. Book 4, Chapter 15, Unit 3, Would you like to live in the countryside or the town? Section 2, Read and listen to the dialogue. Rotana, where would you prefer to live after you finish school? In the town or in the countryside? I'd prefer to live in the countryside, sir. Right. How about you, Kim Seng? Well, I think I'd rather live in the town, sir. Why would you prefer to live in the countryside, Rotana? Well, there's a lot of fresh air in the countryside and the environment is much cleaner than in the town. Yes, that's right. Kim Seng, maybe you could explain to us why you prefer to live in a town. I don't like the countryside because of the dirt roads. They are not easy to travel on. Either they are very dusty or they are covered in a lot of mud. The roads in the town, on the other hand, are usually excellent. Then, in the countryside, there's nothing to do during our free time, but in the town, there's lots to do. For example, we can watch cable television and videos, go to bars and see shows. Not everyone wants these things. Neither do we want to suffer from all the pollution in the town. well, I think you were both right in your own different ways, but we must remember that although the town and the countryside are very different, the people who live in them are Cambodians, and they're all working for the development of our country. Okay, now let's look at the conversation again, everyone. So Kim Nia says, Ratana, where would you prefer to live after you finish school? In the town or in the countryside? ចឹង Ratana គាត់សួរចឹងគំនាគាត់សួរ Ratana ថាម៉េចគាត់សួរថា Ratana តើអ្នកចង់រស់នៅឯណាក្រោយពីរៀនចប់ finish school ណារៀនចប់តើរស់នៅទីប្រជុំជនឬក៏រស់នៅទីជនបទចឹង Ratana ឆ្លើយ I'd much prefer to live in the countryside, sir. ចឹងថាខ្ញុំចង់រស់នៅទីជនបទខ្លាំងណាស់លោកគឺលោកគ្រូនេះគំនាគឺគាត់គ្រូអូខេ Right. How about you, Kim Seng? ល្អចុះអ្នកវិញ Kim Seng, how about you? ចុះអ្នកវិញចុះឯងវិញ Kim Seng? Well, I think I'd rather live in the town, sir. ខ្ញុំគិតថាខ្ញុំចង់រស់នៅទីប្រជុំជនវិញលោកគ្រូលោកតទេអញ្ចឹងក៏បានដែរ Why would you prefer to live in the countryside, Ratana? ហេតុអ្វីបានជាអ្នកចង់រស់នៅទីជនបទ Ratana? Well, there's a lot of fresh air in the countryside and the environment is much cleaner than in the town. ថាម៉េចថាមានខ្យល់បរិសុទ្ធច្រើននៅទីជនបទហើយបរិស្ថានគឺស្អាតជាងនៅទីក្រុងឆ្ងាយណាស់ much cleaner ស្អាតជាងឆ្ងាយ much cleaner than in the town ស្អាតជាងនៅទីប្រជុំជនឆ្ងាយណាស់ Yes, that's right ត្រូវហើយអញ្ចឹង Kim saying Maybe you could explain to us why you'd prefer to live in the town. Kim saying ប្រហែលជាអ្នកអាចពន្យល់មកយើងពន្យល់មកពួកយើងឲ្យយល់ផងតើហេតុអ្វីបានជាអ្នកចង់រស់នៅទីប្រជុំជនឬក៏ទីក្រុងហ្នឹង Kim saying តប I don't like the countryside because of the dirt roads. ខ្ញុំអត់ចូលចិត្តទីជនបទទេពីព្រោះតែផ្លូវវាក៏ក្រិចផ្លូវសិតតែដីហុយអញ្ចឹងណា Dirt roads. They are not easy to travel on. ផ្លូវទាំងនោះមិនងាយស្រួលក្នុងការធ្វើដំណើរនោះទេ Either they are very dusty or they are covered in a lot of mud. តែផ្លូវទាំងនោះបើមិនហុយខ្លាំងទេក៏សុទ្ធតែគ្របដណ្ដប់ដោយភក់ដែរ mud ហ្នឹងវាប្រែថាភក់អូខេ The roads in the town on the other hand are usually excellent. ផ្ទុយទៅវិញឬក៏ម្យ៉ាងវិញទៀត
ផ្លូវនៅទីប្រជុំជនផ្លូវនៅទីក្រុងជាធម្មតាគឺល្អខ្លាំងណាស់ Then in the countryside there's nothing to do during our free time but in the town there's lots to do យើងថាម៉េចហើយបន្តមកទៀតឬក៏រឿងមួយទៀតគឺនៅតាមទីជនបទពុំមានអ្វីធ្វើនៅពេលដែលយើងទំនេរទេពុំមានអីធ្វើនៅពេលយើងទំនេរទេប៉ុន្តែនៅទីប្រជុំជននៅទីក្រុងវិញមានរបស់ដែលត្រូវធ្វើច្រើនណាស់គំនិតគាត់សួរ for example ឧទាហរណ៍ថាម៉េចខ្លះក៏ដោយបញ្ជាក់ថាមានឧទាហរណ៍ដូចជាអីខ្លះគឺផ្សេងត For example we can watch cable television and videos go to bars and see shows ថាម៉េចឧទាហរណ៍យើងអាចមើលទូរទស្សន៍ខ្សែកាប cable television អូខេយើងអាចមើលទូរទស្សន៍ខ្សែកាបហើយនឹងមើលវីដេអូចូលបារ go to bars and see shows ចូលបារឬក៏ទៅរោងកសាលអញ្ចឹងណាហើយមើលការសម្ដែង shows ការសម្ដែងការប្រគំតន្ត្រីអញ្ចឹងទៅ right តទៀត រតនាក៏ថាមិនម្ដងរតនាទើបតែនិយាយបាន3 clear លើកនេះថា not everyone wants these things ថាមិនមែនមនុស្សគ្រប់គ្នាស្ទើរចង់បានអញ្ចឹងទាំងអស់ទេមិនចង់បានរបស់អញ្ចឹងទាំងអស់ទេ Neither do we want to suffer from all the pollution in the town Neither នឹងប្រែថាអត់ដែរណាហើយយើងក៏មិនចង់ទទួលរងគ្រោះហើយក៏យើងក៏មិនចង់រងគ្រោះឬក៏រងទុក្ខឬក៏ជួយចាប់ពីការបំពុលនានានៅក្នុងទីក្រុងផងដែរ Well I think you are both right in your own different ways but we must remember that although the town and the countryside are very different the people who live in them are Cambodians and they are all working for the development of our country ចឹងសំដីលោកគ្រូលៀកមកឃ្លានេះគឺវែងខ្លាំងណាស់យើងមើលតាមពាក្យមកថាម៉េច Well គឺមិនមែនហើយខ្ញុំគិតថាអ្នកទាំងពីរសុទ្ធតែត្រូវតាមរបៀបរៀងខ្លួនផ្សេងគ្នាអញ្ចឹងប៉ុន្តែយើងត្រូវចងចាំថាទោះបីជាទីក្រុងនិងទីជនបទខុសគ្នាខ្លាំងក៏ដោយប្រជាជនដែលរស់នៅតំបន់ទាំងនោះសុទ្ធតែជាជនជាតិខ្មែរជនជាតិកម្ពុជាអញ្ចឹងណាហើយពួកគេទាំងអស់គ្នាក៏កំពុងធ្វើការដើម្បីការអភិវឌ្ឍរបស់ប្រទេសយើងផងដែរអូខេ Right let's move to section B first everyone before we answer some questions ឥឡូវយើងមកចន្លោះមកអក្សរ B មុនទាំងអស់គ្នាមុននឹងយើងឆ្លើយសំណួរអញ្ចឹង section B គេឲ្យធ្វើអី so look at the statements and clues ចូលមើលល្បះទាំងអស់ហ្នឹងហើយមើលពាក្យគន្លឹះដែលគេឲ្យ use the clues to fill in the gaps ប្រើប្រាស់ពាក្យគន្លឹះដើម្បីបំពេញចន្លោះទី3គឺ check with your partner យើងត្រួតពិនិត្យជាមួយនឹងដៃគូរបស់យើងទី1ល្បះគេថាម៉េច Ratana loves the countryside very many ឬក៏ very much ទី2 there's only a few ឬក៏ a little fresh air in the town few និង little យើងប្រើតែតិចតួចដូចគ្នាតែ few យើងប្រើជាមួយនាមរាប់បាន little យើងប្រើជាមួយនាមដែលរាប់មិនបានអញ្ចឹងយើងពិចារណាមើលតើក្នុងចន្លោះនេះយើងគួរដាក់មួយណា 3 in the wet season the dirt roads are covered with អី many ហើយនឹង lots of ដូចគ្នា many យើងប្រើជាមួយនាមរាប់បាន lots of ប្រើរាប់បានក៏បានរាប់មិនបានក៏បានអញ្ចឹងណាអញ្ចឹង much ជាភក់អញ្ចឹងយើងប្រើមួយណា 4 in the town there are good jobs much ឬក៏ plenty of កន្លែងនេះ much ប្រែតែច្រើន plenty of ក៏ច្រើនដូចគ្នា much ជាមួយនាមរាប់មិនបាន plenty of ជាមួយនាមរាប់បានផងនិងមិនបានផងអញ្ចឹងណាដូចករណីទី3ដែរប៉ុន្តែផ្ទុយគ្នា 5 there are things to enjoy in the town អញ្ចឹងកន្លែងនេះ much និង many ដូចគ្នា there are only things to do in the countryside អញ្ចឹង little ឬក៏ few we do not need to spend much ឬក៏ many money in the countryside 8 we may however like to spend lots of ឬក៏ much money in the town right ហើយយើងធ្វើទៅមកបងប្អូនគ្រូទុកពេលឲ្យយើងស្កប់វីដេអូហើយយើងគិតខ្លួនឯងមកបន្ទាប់មកចាំយើងកែទាំងអស់គ្នាហើយយើងបន្តវីដេអូរបស់យើងត Okay តើយើងមកកែ So one Ratana loves the countryside very much okay Ratana ស្រឡាញ់ទីជនបទខ្លាំងណាស់ 2 there is only
a little okay a little fresh air in the town អញ្ចឹង fresh air ជានាមរាប់មិនបានអញ្ចឹងយើងប្រើ a little ប្រែថាបន្តិចបន្តួចមានខ្យល់បរិសុទ្ធតិចតួចប៉ុណ្ណោះនៅទីក្រុង In the wet season the dirt roads are covered with អី many ឬក៏ lots of យើងប្រើ lots of mud អូខេនៅរដូវវស្សាផ្លូវដីគឺគ្របដណ្ដប់ទៅដោយភក់អូខេ lots of mud គ្របដណ្ដប់ទៅដោយភក់ជាច្រើន 4 in the town there are good jobs much ឬក៏ plenty of ទៅហ្នឹងយើងប្រើ plenty of ព្រោះ much យើងប្រើជាមួយនាមដែលរាប់មិនបានអញ្ចឹងកន្លែងនេះ good jobs យើងមាន s កន្លែងហ្នឹងយើងរាប់បានអញ្ចឹងយើងប្រើ plenty of វិញអូខេ 5 there are much ឬក៏ many things ទៅហ្នឹងយើងប្រើ many there are many things to enjoy in the town Number 6 there are only a little ឬក៏ a few things កន្លែងហ្នឹងអស់នេះ things ជានាមរាប់បានដែរ little ខាងលើមិនជានាមប្រើជាមួយនាមរាប់អត់បានអញ្ចឹងហើយអញ្ចឹងខាងក្រោមនេះយើងប្រើ a few វិញព្រោះ a few ប្រើជាមួយនាមដែលរាប់បានប្រែថាតិចតួចកន្លែងហ្នឹងមានការងារតិចតួចប៉ុណ្ណោះដែលត្រូវធ្វើនៅក្នុងទីជនបទ 7 we do not need to spend អីគេ money ជានាមរាប់អត់បានយើងប្រើអីយើងប្រើ much we do not need to spend much money in the countryside Number 8 last one មើលដូចគ្នា money ដូចគ្នាអញ្ចឹងយើងប្រើអីអញ្ចឹងកន្លែងហ្នឹងយើងប្រើ lots of everyone lots of ដោយសារអីដោយសារវាជាល្បះស្រប much ភាគច្រើនយើងតាមក្បួនគេឲ្យប្រើនៅក្នុងល្បះបរិសេធដូចជានៅខាងលើអញ្ចឹង we do not need to spend much money អញ្ចឹងណា So in this unit everyone I'm not going to answer the questions for you I'll let you answer all these questions by yourself at home as the homework. And in the next video, I'll show you the answer. After you finish answering, everyone, I'll send the correct answers to you for you to compare and correct. Alright? មកនៅក្នុងមេរៀននេះគ្រូអត់ឆ្លើយសំណួរឲ្យយើងទេយើងយកសំណួរទាំងអស់នេះយកទៅឆ្លើយខ្លួនឯងទាំងអស់នេះបន្ទាប់ពីយើងឆ្លើយរួចយើង submit មកគ្រូរួចហើយគ្រូនឹងឲ្យចម្លើយត្រូវដើម្បីឲ្យយើងផ្ទៀងផ្ទាត់ហើយនឹងកែតែគ្រូអានហើយនឹងប្រែសំណួរឲ្យកន្លែងនេះ Number 1 Where do Ratana and Kim Seng want to live in the future តើរតនាហើយនិង Kim Seng ចង់រស់នៅឯណានៅពេលអនាគតណា 2 Why does Ratana want to live there ហេតុអ្វីបានជារតនាចង់រស់នៅទីនោះកន្លែងដែលគាត់ចង់នៅនឹងយើងឆ្លើយថាគាត់ចង់រស់នៅឯណាហេតុអីបានគាត់ចង់រស់នៅឯហ្នឹងអូខេ 3 Why does Kim Seng want to live there គឺកន្លែងនេះសួរដូចទី2ដែរប៉ុន្តែសួរអំពី Kim Seng ចង់រស់នៅទីហ្នឹងហេតុអី 4 What do you think about Ratana's and Kim Seng's idea តើអ្នកគិតដូចម្តេចចំពោះគំនិតរបស់រតនាហើយនិងគំនិតរបស់ Kim Seng យើងយល់ស្របឬក៏មិនយល់ស្របចឹងណានៅក្នុងអត្ថបទរបស់យើងគឺក៏មានសម្ដីរបស់លោកនាគបញ្ជាក់ពីការយល់ឃើញរបស់គាត់ចំពោះរតនានិង Kim Seng ដែរគាត់ថាម៉េចគាត់ថាទាំងពីរហ្នឹងត្រូវដូចគ្នាតាមគំនិតរៀងខ្លួនចឹងណាចឹងយើងរកមើលកន្លែងហ្នឹងហើយឆ្លើយមក Number 5 Why do you think their English teacher says that the people who live in the town and countryside are both Cambodians ថាម៉េចហេតុអ្វីបានជាអ្នកគិតថាឬក៏ថាតើអ្នកគិតថាហេតុអ្វីគ្រូភាសាអង់គ្លេសរបស់ពួកគេនិយាយថាមនុស្សដែលរស់នៅទីក្រុងនិងរស់នៅទីជនបទសុទ្ធតែជាអីសុទ្ធតែជាជនជាតិកម្ពុជាជនជាតិខ្មែរអញ្ចឹងកន្លែងហ្នឹងយើងរកមើលនៅក្នុងសម្ដីចុងក្រោយរបស់លោកនាគណាបងប្អូនយើងរកឃើញចម្លើយហើយដោយសារចម្លើយរបស់សំណួរហ្នឹងគឺនៅក្នុងអត្ថបទទាំងអស់អត្ថបទសន្ទនានឹងទាំងអស់អញ្ចឹងអត់មានអ្វីដែលពិបាកដែល tricky ដែលយើងចាំបាច់ប្រើការគិតទេយើងគ្រាន់តែអានម្ដងទៀតមកយើងរកឃើញចម្លើយណា Okay so that's all for today everyone I hope to see you in the next video bye bye